សួស្តីអ្នកគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមក review ក៏ដូចជាមកបង្ហាញអ្នកគ្នាជាមួយនឹងឈុតសទូចមួយម៉ូតដែលមានតម្លៃសមរម្យអ្នកគ្នាសម្រាប់មួយឈុតនេះតម្លៃត្រឹមតែ25ដុល្លារទេអ្នកគ្នា free delivery ជូនអ្នកគ្នាហើយជាក់ស្ដែងខ្ញុំអត់មានរៀបជាឈុតទេអ្នកគ្នាប៉ុន្តែខ្ញុំដាក់ដងក៏ដូចជាដុំចូលគ្នាហើយខ្ញុំនិយាយជាឈុតតែម្ដងទៅហើយសម្រាប់តម្លៃវិញអ្នកគ្នាតម្លៃត្រឹមតែ25ដុល្លារទេ free delivery ជូនអ្នកគ្នាជាមួយនឹងការថែមជូនខ្សែត្រេះ100ម៉ែត្រម្ដុំដូចគ្នាអ្នកគ្នា ហើយសម្រាប់តម្លៃដងជាក់ស្ដែងដងទៅទេតម្លៃ9ដុល្លារអ្នកគ្នាហើយសម្រាប់ដុំតម្លៃ18អ្នកគ្នាអញ្ចឹងបើយើងបូកទៅតម្លៃវា27ហើយអ្នកគ្នាតែជាក់ស្ដែងខ្ញុំលក់ត្រឹមតែ25ដុល្លារទេ free delivery ជូនអ្នកគ្នាហើយជាមួយនឹងការថែមជូនខ្សែត្រេះ100ម៉ែត្រម្ដុំដូចគ្នាអ្នកគ្នាហើយសម្រាប់ DK ដងអ្នកគ្នាមើលទៅស្អាតអ្នកគ្នាដងប្រវែង2ម៉ែត្រ13អ្នកគ្នា LB 815ជាមួយនឹងក្រាមលេង8ទៅ25ក្រាមអ្នកគ្នាចឹងយើងអាចលេងនៅជាន់នៅស្រកបានមួយអែមអ្នកគ្នា ហើយសម្រាប់ដុំវិញជាប្រភេទដុំលឺសលេងលឺតារ៉ាក់អ្នកគ្នាមិនមែនលឺសលេងទេគឺជាអ្នកគ្នាមិនមែនដុំ DC ទេអ្នកគ្នាលឺតារ៉ាក់ពេលត្រីទាញលឺលឺសលេងហើយជាមួយនឹងដៃកៃនេះក៏លឺសលេងដែរពេលយើងអឺបវលបវលវាបវលកន្លែងកៃក៏លឺនេះដោយសារដៃខ្ញុំជាប់មកខាងខ្ញុំអត់បានបវលឲ្យអ្នកគ្នាមើលទេជាក់ស្ដែងវាពេលត្រីទាញគឺលឺសលេងមានតារ៉ាក់ហើយជាមួយនឹងដៃកៃអាកន្លែងបវលតារ៉ាក់ហ្នឹងក៏មានសលេងដែរអ្នកគ្នា បញ្ជាក់អ្នកគ្នាមិនមែនជា DC ទេអ្នកគ្នាហើយតម្លៃឈុតនេះបញ្ជាក់ដូចវីដេអូដើមវីដេអូអញ្ចឹងគឺតម្លៃត្រឹមតែ25ដុល្លារទេ free delivery ជូនអ្នកគ្នាហើយសម្រាប់ដងស្អាតអ្នកគ្នាមើល detail មួយមួយអ្នកគ្នាដងដងគឺស៊ីគ្នាអ្នកគ្នាហើយយើងគឺនៅច្រើនអ្នកគ្នាដងយើងនៅច្រើនដងតម្លៃ9ដុល្លារគឺនៅច្រើនដើមអ្នកគ្នាហើយសម្រាប់ដងតម្លៃ20ដុល្លារយើងគឺនៅតែ4ដើមទេអ្នកគ្នាដោយសារតែចិត្តអស់ stock ហើយយើងយកមក20ដើមហើយសល់តែ4ដើមទេ ភ្ញៀវភ្ញៀវគាត់ជួយទិញច្រើនដែរហើយខ្ញុំមិនសូវបានចេញវីដេអូអ្នកគ្នាដោយសារជាប់រវល់ធ្វើការច្រើនវីដេអូខ្លះចេញមួយមួយចឹងទៅទៅវាលបានម្ដងការក៏ថតជូនអ្នកគ្នាចេះតែអីវ៉ាន់យើងចេញច្រើនតែប៉ុន្តែអត់បានថតវីដេអូអ្នកគ្នាហើយសម្រាប់ដង9ដុល្លារយើងនៅច្រើនអ្នកគ្នានៅក្នុងនេះចិត្ត10ដើមទៀតហើយសម្រាប់ដុំយើងក៏មាននៅប្រហែលជា7គ្រាប់ដែរអ្នកគ្នាដុំហើយយើងមានខ្សែថែមជូនពេលអ្នកគ្នាទិញដងនឹងដុំហើយទិញដុំក៏ថែមជូនខ្សែដែរអ្នកគ្នាហើយសម្រាប់អីវ៉ាន់ខ្ញុំលក់ដងដុំសទូចក៏ដូចជាឈុតសទូចអ្នកគ្នាប៉ុន្តែបងប្រុសខ្ញុំនិងបងថ្លៃស្រីខ្ញុំគាត់មានលក់ទូរស័ព្ទក៏ដូចជា case និង screen អ្នកគ្នាបើសិនអ្នកគ្នាចង់មកទិញអ្នកគ្នាអាចមកទិញបានផ្លូវគឺនៅផ្លូវធំអ្នកគ្នាចង់មកវិសាសមាគមប្រវែងប្រហែលជា100 200ម៉ែត្រមកដល់ផ្ទះខ្ញុំឯអ្នកគ្នាចុះវិសាសមាគមមកផ្លូវចូលមកផ្លូវ58យើងបុកត្រង់មកទៅផ្លូវ58វិញហើយជា200ម៉ែត្រដល់ផ្ទះខ្ញុំហើយផ្ទះខ្ញុំទៅមុខសំណង់ឌីម៉ាប់ហើយផ្លូវចូលសាលារៀនអភិវឌ្ឍអ្នកគ្នាមកឃើញកែងនឹងតែម្ដងអ្នកគ្នាកន្លែងលក់ទូរស័ព្ទចឹងបើសិនអ្នកគ្នាចង់ទិញសទូចក៏ដូចជាទិញដងទិញដុំក៏ដូចជាទិញទូរស័ព្ទឬ screen case អ្នកគ្នាអាចមករកនៅនឹងបានហើយជួនកាលខ្ញុំអត់នៅកន្លែងទេអ្នកគ្នាដោយសារខ្ញុំជាប់ធ្វើការពេញម៉ោងរបស់ខ្ញុំដែរអញ្ចឹងណាប៉ុន្តែចែបងថ្លៃខ្ញុំគាត់អត់លក់ទូរស័ព្ទអញ្ចឹងហើយអ្នកគ្នាមកឃើញគាត់អាចសួរបានបើចង់ទិញស្ទូចទិញអីចឹងណាចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងបើសិនអ្នកគ្នាចង់មកមើលផ្ទាល់ក៏បានកម្មង់តាម Telegram ក៏បានអ្នកគ្នាចង់អរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye.